ប៉ុនប៉ងធ្វើរដ្ឋប្រហារនៅប្រទេសអាហ្វ្រិកកណ្ដាលហ្គាបុងបានទទួលបរាជ័យហើយដែលពេលនេះកងកម្លាំងរដ្ឋាភិបាលបានក្តោបក្តាប់ស្ថានភាពមកវិញទាំងស្រុងខណៈមនុស្ស4នាក់ត្រូវបានចាប់ខ្លួននៅម្នាក់ទៀតដែលរដ្ឋាភិបាលប្រកាសចាប់ខ្លួនផងដែរនោះកំពុងតែរត់គេចខ្លួននេះបាទតាមការចេញផ្សាយដោយសារព្រមាន Reuters និង BNO News នាល្ងាចថ្ងៃច័ន្ទទី7ខែមករាឆ្នាំ2019ទីហ៊ានមួយចំនួននៅក្នុងប្រទេសហ្គាបុងបានរៀបចំធ្វើរដ្ឋប្រហារខណៈដែលប្រធានាធិបតីអាលីបងโกកំពុងតែសម្រាប់ជាបាជំងឺនៅប្រទេសម៉ូរ៉ូកូដែលស្ថិតនៅក្នុងតំបន់អាហ្វ្រិកដូចគ្នាពីដំបងឡោយោធាដែលដឹកនាំដោយមេតបមួយរូបឈ្មោះខេលីអូនដូអូប៊ីយ៉ាំងបានប្រកាសក្រោយរបអូស្ថានីយ៍វិទ្យុជាតិហ្គាបុងថាអ្នកគាំទ្ររបស់យើងពិតជាខកចិត្តខ្លាំងណាស់ចំពោះសារដែលរដ្ឋាភិបាលលោកបងโกដូច្នេះយើងបានបង្កើតក្រុមប្រឹក្សាស្ដារមួយដើម្បីលើកស្ទួយប្រជាធិបតេយ្យឡើងវិញនិងអំពាវនាវឲ្យកងទ័ពទាំងអស់ងើបឡើងដើម្បីគ្រប់គ្រងមូលដ្ឋានទ័ពទាំងអស់នៅក្នុងប្រទេសគូបញ្ជាក់ថាបន្ទាប់ពីការថ្លែងតាមវិទ្យុដែលធ្វើឡើងនៅព្រឹកថ្ងៃច័ន្ទទី7ខែមករាក៏មានសេចក្តីរាយការណ៍ជាបន្តបន្ទាប់ទៀតឲ្យដឹងថាប្រលានយន្តហោះអន្តរជាតិប៉ុស្តិ៍ត្រួតពិនិត្យព្រំដែនមូលដ្ឋានទ័ពនិងមជ្ឈបាយដឹកជញ្ជូនផ្សេងៗទៀតក៏ត្រូវបានយោធាក្រសោបគ្រប់គ្រងជាស្ថាពរផងដែររួមជាមួយដំណឹងអំពីប្រព័ន្ធអ៊ីនធឺណិតទូទាំងប្រទេសហ្គាបុងត្រូវបានកាត់ផ្តាច់ខណៈសម្លេងផ្ទុះអាវុធត្រូវគេលើចេញពីរដ្ឋធានី Libreville ថែមទៀតលោកអាលីបងโกបានឡើងកាន់តំណែងជាប្រធានាធិបតីហ្គាបុងបន្តតំណែងពីឪពុករបស់លោកគឺលោកអូម៉ាបងโกកាលពីឆ្នាំ2009ខណៈគ្រួសាររបស់លោកបានដឹកនាំប្រទេសអាហ្វ្រិកកណ្ដាលមួយនេះជាង50ឆ្នាំមកហើយលោកអាលីបងโกបានចាក់ចេញពីប្រទេសអរយៈពេល2ខែក្រោយមានសេចក្តីរាយការណ៍ថាលោកមានជំងឺសរសៃឈាមកាលពីខែតុលាហើយទទួលការព្យាបាលនៅក្នុងប្រទេសម៉ារ៉ុកយ៉ាងណាក៏ដោយក្រៅពីការចេញផ្សាយព័ត៌មាននៅមុននេះបន្តិចថាស្ថានភាពនៅក្នុងប្រទេសត្រូវបានកងកម្លាំងរដ្ឋាភិបាលរបស់ប្រធានាធិបតីបងโกក្តោបក្តាប់មកវិញនោះគេក៏នៅមិនទាន់មានព័ត៌មានអ្វីបញ្ជាក់បន្ថែមទៀតនោះដែរព្រោះអ្វីៗគ្រប់យ៉ាងនៅក្នុងប្រទេសអាហ្វ្រិកកណ្ដាលនេះត្រូវបានរឹតបន្តឹងពីពិភពលោកខាងក្រៅហើយដល់ឡែកមកទល់នឹងពេលនេះរដ្ឋាភិបាលហ្គាបុងមិនទាន់ធ្វើការអត្ថាធិប្បាយអ្វីនៅឡើយនោះទេប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់គឺវាបានកាត់ឡើងតែប៉ុន្មានថ្ងៃប៉ុណ្ណោះក្រោយប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំអះអាងថាយោធាអាមេរិកចំនួន80នាក់បានទៅដល់រដ្ឋធានីលីប្រវៀលរបស់ប្រទេសហ្គាបុងដែលមានព្រំដែនជាប់កងហ្គោលកាលពីថ្ងៃពុធសប្តាហ៍មុនដើម្បីត្រៀមឆ្លើយតបទៅនឹងអំពើហិង្សានៅក្នុងសាធារណរដ្ឋប្រជាធិបតេយ្យកងហ្គោលដែលកំពុងប្រឈមមុខនឹងវិបត្តិអំឡុងការបោះឆ្នោតប្រធានាធិបតី